ប្រទេសចំនួន18ដឹកនាំដោយសហរដ្ឋអាមេរិកបានជំរុញឲ្យក្រុមហាម៉ាស់ដោះលែងចំណាត់ខ្មាំងទាំងអស់ដើម្បីបញ្ចប់វិបត្តិនៅក្នុងតំបន់ហ្គាហ្សាប៉ុន្តែក្រុមហាម៉ាស់បានបដិញ្ញាថានឹងមិនចោះចាញ់និងសម្ពាធរបស់អន្តរជាតិនោះឡើយនេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី25ខែមេសាឆ្នាំ2024សហរដ្ឋអាមេរិកនិងប្រទេសចំនួន17ផ្សេងទៀតកាលពីថ្ងៃព្រហស្បតិ៍បានអំពាវនាវដល់ក្រុមហាម៉ាស់ឲ្យដោះលែងចំណាត់ខ្មាំងទាំងអស់ដែលជាមធ្យោបាយមួយដើម្បីបញ្ចប់វិបត្តិនៅតំបន់កាសាប៉ុន្តែក្រុមហាម៉ាស់បានបដិញ្ញាថានៅតែមិនចោះចាញ់ទៅនឹងសម្ពាធអន្តរជាតិនោះឡើយនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី25ខែមេសាឆ្នាំ2024បណ្ដាប្រទេសទាំងនោះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងអំពាវនាវឲ្យមានការដោះលែងជាបន្ទាន់នៅចំណាត់ខ្មាំងទាំងអស់ដែលក្រុមហាម៉ាស់ឃុំខ្លួននៅកាសាអស់រយៈពេលជាង200ថ្ងៃនៅក្នុងអ្វីដែលមន្ត្រីចុងខ្ពស់អាមេរិកបានហៅថាគឺជាការបង្ហាញនៅឯកច្ឆន្ទដ៏មិនធម្មតាប្រទេសទាំង18នោះសតែមានពលរដ្ឋដែលក្រុមហាម៉ាស់ចាប់ធ្វើជាចំណាត់ខ្មាំងជិត6ខែបន្ទាប់ពីក្រុមសកម្មប្រយុទ្ធប៉ាឡេស្ទីនមួយនេះបានបើកការវាយប្រហារទៅលើភាគខាងត្បូងអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលានិងបានសម្លាប់មនុស្សចំនួន1200នាក់ក្រុមហាម៉ាស់ត្រូវបានគេជឿជាក់ថានៅតែមានចំណាត់ខ្មាំងចំនួន129នាក់ទៀតនៅក្នុងចំណោម253នាក់ដែលបានចាប់ខ្លួនកាលពីថ្ងៃទី7ខែតុលាគួរជម្រាបផងដែរថាប្រទេសហត្ថលេខីទាំងនោះរួមមានសហរដ្ឋអាមេរិកអាសង់ទីនអូទ្រីសប្រេស៊ីលប៊ុលហ្គារីកាណាដាកូឡូមប៊ីដាណឺម៉ាកបារាំងអាល្លឺម៉ង់ហុងគ្រីប៉ូឡូញប៉ូទុយហ្គាល់រូម៉ានីសេប៊ីអេស្ប៉ាញថៃនិងអង់គ្លេស